បាទនេះតាមសំណូមពររបស់បងប្អូនជំនឿរាមជីតខ្មែរយើងនៅតាមបណ្ដាញសង្គម YouTube តាមបណ្ដាញសង្គម Facebook ក៏ដូចជានៅក្នុង TikTok ដែលគាត់សំណូមពរឲ្យខ្ញុំបាទជីវិតខ្មែរក្រមជួយថតคลิปវីដេអូខ្លីមួយគឺបង្ហាញអំពីយន់មកគាត់ពេជ្រដែលបានចំឡងចាញ់អំពីអើដេចក្នុងនោះគឺមានម៉ូឌុលឥតិបិសោពេញអង្គ ដែលយើងសូត្ររាល់ថ្ងៃក៏មិនតែយ័ននេះគឺទូអសរសាច់បល័យនៅក្នុងអាវដូចជះគឺហៅថាវាអសរវាកំឡាយឥឡូវខ្ញុំបានចំឡងចាញ់ជាបែបលក្ខណៈអសរទៅតាមនៅក្នុងអឺសិភើព្រះបរិទ្ធហៅថាសិភើនមស្ការដែលត្រូវនឹងទូអសរសាច់បល័យមកវិញហើយជាងសម្រាប់បងប្អូនស័កនៅលើខាងស្មាយ័នមកគាត់ពេជ្រ